ទៅអត់ថាឲ្យមានក្រុមចូលអូប្រហែលតើតើទៅជិះស្រុកឆ្នាំនេះស្រុកក្រៃនិងតាមមានបញ្ចូលគ្នាស្រុកក្រៃជាទីតើមិនអមតើដែលមានវិជ្ជាឆ្នាំខ្លែកក្រុមឆ្នាំនេះបញ្ចូលគ្នាជាមួយស្រុកក្រៃនិងបន្ថែមវីតាមីនស៊ីជាទីតើក្រុមឆ្នាំស្រុកក្រៃវិជ្ជាឆ្នាំខ្លែក